ចិត្តពូនឹកស្រុកព្រះណាស់ម្ចាស់ថ្លៃហើយនឹកមិនភ្លេចឡើយក្រោយពីបាន ទៅថ្វាយបង្គំទីថ្កើនថ្កានសង្វេជនយត្តស្ថាន4កន្លែងទាំងពេលបិទភ្នែកទាំងពេលថ្មិចទាំងពេលបើកភ្នែកទាំងពេលថ្មិចនឹកឃើញជានិច្ចតែម្នាក់ឯងនឹកអស់សពឋានព្រះអង្គតែងនិមន្តខ្វាត់ខ្វែងគង់ប្រើប្រាស់នឹកខ្លាំងជាងគេពុទ្ធកយាអង្គព្រះភគវាទ្រង់បានត្រាស់ដើមពោផោះតាងបញ្ជាក់ច្បាស់ឲ្យនឹកខ្លាំងណាស់រៀងរាល់ថ្ងៃរួចទៅចិត្តនឹកទៅជាបណដ្ឋានជាទីនិព្វានព្រះចោមត្រៃទ្រង់យាងដល់ពេលបច្ចោសម័យថ្ងៃពេញបរមីខែពិសារួចទៅចិត្តនឹកទៅកន្លែងព្រះអង្គសម្ដែងព្រះធម្មចក្រកំណើតព្រះធម៌ព្រះសង្ឃជាប្រោះអង្គសាវកបញ្ចវគិទាំងទីប្រសូតក៏អស្ចារ្យអិនព្រំទេវតាមនុស្សមូលមីចាំថ្វាយបង្គំព្រះមនីមហាព្រឹទ្ធពីក៏រញ្ជួយត្រេកអរទទួលព្រះមានបុណ្យប្រុសសត្វគ្រប់ជាន់បាត់ទុកព្រួយក្នុងលោកមានតែព្រះអង្គមួយជាទីពឹងជួយលុះអមតៈរួចទៅអនុមោទនាដល់មហាកុសលព្រះកសបៈទូលព្រះបាទថ្លាយលើសិរស័កដោយចិត្តស្មោះស្ម័គ្រឥតគិរនីរួចនឹកដល់គុណព្រះអរិយសង្ឃដែលលោកចង់ក្រងសង្គីនីព្រះធម៌វិន័យថ្លៃមហិមាឲ្យយើងរាល់គ្នាប្រតិបត្តិតាមខំកាត់ពីឆ្ងាយថ្វាយបង្គំតែស្ងាត់ជំងំនៅតែឋាននៅតែទីព្រៃវត្តអារាមទឹកចិត្តដិតដាមនឹកព្រះអង្គអ្នកខ្លះទ្រាំបាននៅធម្មតាអ្នកខ្លះសោកាយំរន្ធត់ស្ដាយមិនបានជួយព្រះសកលបតីបរិសុទ្ធស្អាតផូរផង់ទោះជាមិនទាន់បានជួបក្តីក៏ធម៌វិន័យនៅត្រចង់បើប្រឹងរៀនសូត្រដោយផ្ចិតផ្ចង់អរិយមគ្គនាំត្រង់ទៅជួបព្រះ។